អូធំខ្ញុំមើលតាមវីដេអូតាមរូបភាពដែលចែករំលែកលើបណ្ដាញសង្គមខ្ញុំស្មានតែតូចតូចធំធំមកពុកម៉ែបងប្អូនមានរាងដូចជាថោផ្កាអញ្ចឹងណាពីមុនមកនេះគឺជាច្រាំងទលេទេ តែលំហូរនៃខ្សែទឹកពីមួយឆ្នាំទៅមួយឆ្នាំក៏ធ្វើឲ្យច្រាំងហ្នឹងគឺបាក់ចេញមកចេញលោហ្នឹងធំហ៎មិនតូចទេនេះឥឡូវបងប្អូនឃើញខ្ញុំធ្វើដៃធំមែនតើអញ្ចឹងពីមុនមកទីតាំងហ្នឹងប្រកាសណាស់គឺជាទីតាំងរបស់បុព្វបុរសមនុស្សសម័យបុរាណនេះដូចជាបំណែកនៃអាចម៍ដែកបងប្អូនស្គាល់លំហូរនៃអាចម៍ដែកដូចម៉ាក់ម៉ានៃភ្នំភ្លើងនៅទីតាំងមួយចំនួននៃបណ្ដាខេត្តចាស់បុរាណធ្លាប់ដុតធ្លាប់ស្លពីដើមប្រភេទ អាចម៍ដែកប្រភេទរ៉ែដែកឬក៏ប្រភេទបើគេហៅកាឡាភាជគេដុតជាក្អមជាឆ្នាំងជាអីចឹងណាបងប្អូននេះក្រឹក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 បានន័យថានេះគឺជាដូចជាបំណែកលំហូរនៃអាចម៍ដែកនេះអីចឹងណាចឹងសបញ្ជាក់ថានៅទីតាំងនេះគឺមានដានមនុស្សបុរាណឬក៏យើងហៅថាពពកបរោះខ្មែរលោករស់នៅពិតប្រាកដហើយធ្លាប់យកទីតាំងធ្វើទៅជាទីតាំងបង្កើត នឹងការកែច្នៃនេះគឺជាបាតឡនេះអញ្ចឹងពេលដែលចាស់ចាស់គាត់ស្លលោហៈធាតុឬក៏គាត់ស្លថ្មកបោឬក៏គាត់ដុតកាឡាភីនេះគឺគាត់ដាក់ចូលក្នុងឡហ្នឹងហើយនេះមានបងប្អូនដែលគាត់បានអញ្ជើញមកដល់គាត់បានអុជធូបបាទគោរពបូជាបានមានការបាទថ្វាយអីទៅតាមជំនឿរបស់គាត់ចឹងទៅឆ្នាំក្រោយទឹកលិចមកទៀតប្រកាសជាលិចនៅតំបន់ហ្នឹងយើងមិនដឹងថាអាចរក្សាទ្រង់ទ្រាយឡហ្នឹងបានអត់ទេ កេណូនិមិត្តសញ្ញាផលិតផលកូនខ្មែរផ្ដល់ជូននូវគុណភាពសវត្ថភាពទំនុកចិត្តជឿជាក់លើផលិតផលកេណូអូធំបងប្អូនអរគ្នាខ្ញុំមើលតាមវីដេអូតាមរូបភាពដែលចែករំលែកលើបណ្ដាញសង្គមខ្ញុំស្មានតែតូចតូចធំធំមកពុកម៉ែបងប្អូនមានរាងដូចជាថោផ្កាអញ្ចឹងណាបានន័យថាក្អេងខាងក្រោមធំហើយខាងលើមាត់រាងសាចបាទដូចជាថោដែលយើងដាក់ផ្កាតែការពិតនេះមិនមែនជាថោទេពុកម៉ែបងប្អូនគឺជាឡបុរាណពាក្យថាឡបានន័យថាប្រកាសជាកន្លែងដុតឬក៏កន្លែងស្លអីមួយហើយបងប្អូនអរគ្នាការពិតឡនេះពីមុនមកគឺស្ថិតនៅកប់នៅនឹងច្រាំងនៃកោះហានដោយផ្ទាល់តែក្រោយពេលដែលមានការបាក់ស្រុតច្រាំងទៅស្រាប់តែផុសចេញនៃឡបុរាណនឹងប្រមាណជាប់គ្នាហើយមិនមែនមានតែប៉ុណ្្នឹងទេបងប្អូនមួយខ្សែនោះអូសបន្លាយតាមនេះគឺឡធំធំមែនតើគាត់ថាកន្លែងខ្លះយើងឃើញរូបរាងគឺនៅល្អសឹងតែ100%ប៉ុន្តែឡខ្លះគឺបានបាក់ជាបំណែកបន្ទាប់ពីមានការបាក់ស្រុតច្រាំងទលេទៅ គឺវាមកតាមច្រាំងនឹងតែម្ដងជាក់ស្ដែងដូចឡនេះបងប្អូននៅសល់តែមួយចំហៀងទេបានន័យថាមួយចំហៀងទៀតគឺធ្លាក់តាមច្រាំងទលេដែលទឹកហូរមកគឺបាក់បាទនៅក្នុងឆ្នាំ2025បាទចុង2025ដើម2026ហើយនេះមានបងប្អូនដែលគាត់បានអញ្ជើញមកដល់គាត់បានអុជធូបបាទគោរពបូជាបានមានការបាទថ្វាយអីទៅតាមជំនឿរបស់គាត់ចឹងទៅព្រោះនេះគឺជាតតាងរបស់បុព្វបុរសខ្មែរពិតប្រាកដ100%មិនមែនជាឡដែលទៅតែកើតឡើងថ្មីថ្មីនេះទេក៏ប៉ុន្តែខ្ញុំក៏មិនអាចនិយាយឬក៏សន្និដ្ឋាន ទៅលើអាយុកាលនៃឡបុរាណនេះដែរតើតែអ្នកជំនាញធ្វើការសិក្សាស្រាវជ្រាវលម្អិតបាទទៅលើផ្នែកផ្សេងផ្សេងទើបគេអាចកំណត់ថាឡនេះគឺមានតាំងពីសម័យកាលណាមកហើយជាឡស្លលោហៈធាតុឡកាឡាភាជឬក៏ឡដែលគេស្លគេដុតកបោដុតអីចឹងទៅជាក់ស្ដែងបងប្អូននៅនឹងយើងឃើញមានបំណែកមួយចំនួនប៉ុន្តែសំទោសខ្ញុំអត់អាចបាទនៅក្នុងការរើសបង្ហាញបងប្អូនទេដោយសារយើងរក្សាទ្រង់ទ្រាយបាទដូចថានៅកន្លែងណានៅកន្លែងហ្នឹងនេះដូចជាបំណែកនៃអាចម៍ដែកបងប្អូនស្គាល់លំហូរនៃអាចម៍ដែកដូចម៉ាក់ម៉ានៃភ្នំភ្លើងសម្រាប់បងប្អូនមួយចំនួនដែលគាត់បាទធ្លាប់ទៅទីតាំងបុរាណឋានឡបុរាណដែលគេប្រទះឃើញដូចជានៅអាស័យត្រឹបឬក៏នៅខេត្តសៀមរាបនៅទីតាំងមួយចំនួននៃបណ្ដាខេត្តបាទដែលគេប្រទះឃើញឡបុរាណគឺតែងតែឃើញនៅឡនោះគឺមានបាននៅបំណែកដែលគេធ្លាប់ស្លបានន័យថាចាស់បុរាណធ្លាប់ដុតធ្លាប់ស្លពីដើមមានដូចជាប្រភេទអាចម៍ដែកប្រភេទរ៉ែដែកឬក៏ប្រភេទបើគេហៅកាឡាភាជគេហៅបែបគេដុតជាក្អមជាឆ្នាំងជាអីចឹងណាបងប្អូនឬក៏បំណែកកបោបំណែកអីហើយនេះពេលដែលបាក់ស្រុតមកបាទគឺធ្លាក់រប៉ាត់រប៉ាយនៅកន្លែងហ្នឹងទាំងអស់បានន័យថាអូអានេះដែកមែនអូតាក់ជើងខោអូនេះបងប្អូន គោះទៅដែកពិតប្រកបណាបងប្អូនចាំមើលខ្ញុំគោះឲ្យស្ដាប់ណានេះក្រឹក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 បានន័យថានេះគឺជាដូចជាបំណែកលំហូរនៃអាចដែកនេះអីចឹងណាហើយសុំទោសខ្ញុំមិនមែនជាអ្នកជំនាញអធិស្ឋានបងប្អូនហើយប្រភេទដីក្រហមក្រហមនេះគឺជាដីឥដ្ឋដុតបំណែកនៃឡដែលបាក់ធ្លាក់មកបងប្អូនអរគ្នាហើយសួរថាមិនបានចាស់ចាស់មកធ្វើឡដុតនៅនៅនឹងច្រាំងទលេវិញការពិតពីមុនមកនេះគឺជាច្រាំងបាទបញ្ជាក់បងប្អូនទាំងអស់គ្នាថាជាច្រាំងទលេទេ តែលំហូរនៃខ្សែទឹកពីមួយឆ្នាំទៅមួយឆ្នាំក៏ធ្វើឲ្យច្រាំងហ្នឹងគឺបាក់ចេញមកចេញឡហ្នឹងបានន័យថាឡនេះគឺមានដីបាទដីបិទចិត្តណាបងប្អូនអរគ្នាបាទនេះនោះពីមុនច្រាំងស្មើនោះឥឡូវបងប្អូនឡើងមកលើបន្តិចមកបាទផ្នែកខាងលើនេះអត់អីទេយើងអាចឡើងបានកុំឲ្យតែយើងមកបាឈូសឬក៏មកកាច់បំបាក់នៃឡហ្នឹងណាបងប្អូនអរគ្នាបានន័យថាច្រាំងគឺដីស្មើខាងលើនេះ ពុកម៉ែបងប្អូនឃើញឫសឈើនេះហ៎បានន័យថាឫសឈើហ្នឹងគឺមុនដំបូងនៅក្នុងដីទេបាទបានន័យថាកោះហាននេះគឺជាច្រាំងបាននៅនឹងកោះជាប់នឹងទឹកទន្លេហើយពេលមួយឆ្នាំទៅមួយឆ្នាំទឹកហ្នឹងគឺលិចហូរកាត់រហូតដល់ផ្នែកខាងលើហ្នឹងមិនមែនទឹកនៅខាងក្រោមដូចឥឡូវទេជាក់ស្ដែងខែនេះគឺខែទឹកសម្រកទឹកនៅខាងក្រោមប៉ុន្តែខែទឹកដំឡើងឬយើងហៅថាខែវស្សាទឹកហ្នឹងគឺលិចពោព្រៀបកន្លែងហ្នឹងហើយដល់ពេលលិចចឹងទៅ មិនមែនលិចភ្លាមបាក់ផ្លែទេពីមួយឆ្នាំទៅមួយឆ្នាំលំហូរនៃខ្សែទឹកបាហូរទៅធ្វើឲ្យមានការបាក់ច្រាំងបន្តបន្ទាប់ហើយជាក់ស្ដែងការបាក់ស្រុតនៃច្រាំងចុងឆ្នាំ2025ដើម2026ធ្វើឲ្យបាក់ក្រឹបទៅក៏ចេញឡហ្នឹងការពិតឡហ្នឹងគឺនៅកប់ក្នុងដីទេបងប្អូន មិនមែនពីដើមឡហ្នឹងនៅលើដីទេបើឡហ្នឹងនៅនឹងលើច្រាំងហ្នឹងប្រកាសជាគេឃើញហើយពីដើមមកក៏ប៉ុន្តែដោយសារតែវាកប់នៅក្នុងដីដល់អញ្ចឹងអត់មានអ្នកណាម្នាក់ដឹងថានៅក្នុងដីនៃច្រាំងកោះហានកន្លែងទល់មុខនិងកោះស្នែងហ្នឹងមានឡហ្នឹងទេតតែបាក់ក្រឹបទៅបាទដីផ្នែកខាងលើវាបកទៅអស់វាចេញឡបាទខាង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 ក្នុងនេះចេញកដាលមកអញ្ចឹងបងប្អូនហើយធំមែនតើពាក្យថាឡហ្នឹងបានន័យថាចាស់បុរាណ គឺលោករៀបចំដើម្បីដុតបាទទៅលើសម្ភារៈឬក៏របស់របរដែលលោកត្រូវការដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងសូបញ្ជាក់ថានៅទីតាំងនេះគឺមានដានមនុស្សបុរាណឬក៏យើងហៅថាពពកបរោះខ្មែរលោករស់នៅពិតប្រាកដហើយធ្លាប់យកទីតាំងទាំងអស់ហ្នឹងកន្លែងហ្នឹងធ្វើទៅជាទីតាំងបង្កើតនឹងការកែច្នៃបាទទៅជារបស់របរប្រើប្រាស់បាទចេញពីលោហៈធាតុចេញពីប្រភេទដីដុត កាឡាភាជឬក៏ស្លដែកស្លអញ្ចឹងទៅជាក់ស្ដែងយើងឃើញនៅមាត់ឡបងប្អូនអរគ្នានេះមានលក្ខណៈដូចជាបាទអឺកកកកកកដូចជាដែកដូចជាជ័រដូចជាអីចឹងប៉ុន្តែខ្ញុំអត់ហ៊ានសន្និដ្ឋានថាជាអីទេព្រោះខ្ញុំមិនមែនជាអ្នកជំនាញតែនៅកន្លែងខ្លះយើងឃើញមានបំណែកបានន័យកបោបានន័យថាជាប្រភេទថ្មកបោអញ្ចឹងបានន័យថាចាស់ពីដើមគឺលោកប្រកាសជាស្លបាននៅប្រភេទសារជាតិមួយចំនួននៅទីតាំងឡហ្នឹងហើយហើយនេះតួឡបងប្អូនបានន័យថាឡគឺវាមានមាត់បងប្អូនណាមាត់កដាលដូចជាឆ្នាំងបើយើងនិយាយទៅថាដូចថោផ្កាយើងអញ្ចឹងណាក្អេងខាងក្រោមចេះមាត់តូចខាងលើអញ្ចឹងគេស្លគឺគេដាក់ចូលតាមបែបបច្ចេកទេសដាក់លោហៈធាតុដាក់ថ្មកបោឬក៏ដុតកាឡាភាជអីគេដាក់ចូលក្នុងឡហ្នឹងហើយបាទបន្ទាប់មកខាងក្រោមនេះគឺជាក្អេងបាទក្អេងឡបងប្អូនឥឡូវចុះមកខាងក្រោមតិចកាមេរ៉ាមែនប្រយ័ត្នបាទប្រយ័ត្នស្អិលបងប្អូននេះនៅក្នុងភូមិកោះហាននៅក្នុងឃុំកោះស្នែងនៅស្រុកបូរីអូស្វាយសែនជ័យទឹកដីនៃខេត្តស្ទឹងត្រែងបងប្អូនអរគ្នា បាទអញ្ចឹងនេះទឹកតែជាតិសសដូចជាកបោបាទប៉ុន្តែខ្ញុំនៅតែបញ្ជាក់ម្ដងហើយម្ដងទៀតថាខ្ញុំមិនមែនជាអ្នកជំនាញដូច្នេះខ្ញុំមិនអាចសន្និដ្ឋានបានថាសារជាតិដែលយើងបានឃើញទាំងអស់ហ្នឹងជាអាចដែកពិតប្រាកដបាទឬក៏ជាថ្មកបោពិតប្រាកដយ៉ាងណាព្រោះខ្ញុំមិនមែនជាអ្នកជំនាញយើងទុកតួនាទីនេះសម្រាប់អ្នកជំនាញលោកធ្វើការសិក្សាស្រាវជ្រាវទើបអាចដឹងពីអាយុកាលនៃឡនេះបងប្អូនអរគ្នាហើយកន្លែងនេះហាក់បីដូចជាបាទកន្លែងមួយបាទគេធ្វើបង្ហូតមិនអីមិនហ៎បងប្អូនបច្ចេកទេសរបស់ចាស់បុរាណណាប៉ុន្តែឡនេះគឺជាឡដែលធ្វើពីឥដ្ឋដុតអឥដ្ឋដុតដីឥដ្ឋបាទមិនមែនឥដ្ឋយកទៅដុតទេគេធ្វើពីដីឥដ្ឋហើយអាចនឹងដុតបាទបង្កើតបានទៅជាឡលក្ខណៈក្អេងអញ្ចឹងបងប្អូនធំណាមិនតូចទេនេះឥឡូវបងប្អូនឃើញខ្ញុំធ្វើដៃធំមែនតើបាទធ្វើដៃនេះគាត់បានមួយផ្នែកនៃឡទេអញ្ចឹងពីមុនមកទីតាំងហ្នឹងប្រកាសណាគឺជាទីតាំងរបស់បុព្វបុរសមនុស្សសម័យបុរាណដែលលោកយកទីតាំងហ្នឹងដើម្បីបាទកែច្នៃបាទដូចខ្ញុំបានបញ្ជាក់ថា កែច្នៃទៅលើបាទផ្នែកផ្សេងផ្សេងៗដែលគាត់ត្រូវការកាលពីជំនាន់ហ្នឹងណាព្រោះសម័យដើមមិនទាន់មានរោងចក្រម៉ាស៊ីនអីឧបករណ៍ទំនើបទំនើបដូចឥឡូវទេអញ្ចឹងការស្លដែកដុតថ្មកបោឬក៏ដុតកាឡាភាជត្រូវការបង្កើតជាឡបាទដើម្បីដុតដោយប្រើភ្លើងបាទដោយប្រើអុសប្រើខ្ជុងអីចឹងទៅអញ្ចឹងបានជាមានឡនឹងកើតឡើងដូច្នេះហើយនេះគឺជារបកកំហើញថ្មីមួយទៀតសម្រាប់បងប្អូនអ្នកនៅខេត្តស្ទឹងត្រែងក៏ជាផ្នែកមួយដែលតាក់ទាញភ្ញៀវទេសចរដែរតែយើងមិនដឹងថាដល់ពេលដល់រដូវវស្សាឆ្នាំក្រោយតើឡនេះអាចរក្សានៅទ្រង់ទ្រាយបានដូចនឹងទៀតឬក៏មិនដោយសារតែទឹកលិចមកគឺទឹកលិចតំបន់ហ្នឹងណាបាទនេះថាទឹកមិនមែននៅក្រោមដូចអញ្ចឹងទេដូចខ្ញុំបញ្ជាក់បងប្អូនថា ខែទឹកគោកបាទន័យថាខែប្រាំងទឹកស្រកសដកទៅក្រោមហ៎បាទទលេហ៎ប៉ុន្តែដល់ពេលខែវស្សាលិចមកដល់ហ្នឹងណាបងប្អូនលិចមកដល់លើមកដល់ច្រាំងហ្នឹងហើយលិចហើយមិនមែនគ្រាន់តែលិចទឹកស្ងប់ទេទឹកលំហូរបាទន័យថាលំហូរពីនេះទៅបាទលបឿនទឹកក៏លឿនដែរដូច្នេះយើងមិនដឹងថាតើឡនេះអាចរក្សាបានទ្រង់ទ្រាយដូចអញ្ចឹងទៀតឬក៏យ៉ាងណាហើយបើឲ្យទៅលើកចេញពីទីតាំងនេះមិនដឹងលើកបែបណាទេព្រោះជាប្រភេទ ដីឥដ្ឋដុតទេហើយអាយុកាលក៏យូរណាស់មកហើយហើយធំធំមិនមែនតូចតូចទេបងប្អូនហើយសួរថាអាហើយចុះមិនបានជារាប់ឆ្នាំហើយឡហ្នឹងនៅហ្នឹងដូចខ្ញុំនិយាយថាមិនមែនឡហ្នឹងនៅតដែតលើគោកដូចឆ្នាំ2020ចុង2025ដើម2026ទេពីមុនមកគឺដីចាក់បង្កចិត្តហាក់បីដូចជាគេកប់កំណប់នៅក្នុងដីអញ្ចឹងណាដល់ពេលដីបាក់ស្រឹបទៅវាលាត់ដីកំណើតខាងលើអាគេហៅមិនមែនដីកំណើតគេហៅដីបង្កខាងលើអស់ទៅវាចេញជារាងឡមកអញ្ចឹងអញ្ចឹងបើឆ្នាំក្រោយទឹកលិចមកទៀតប្រកាសជាលិចនៅតំបន់ហ្នឹងយើងមិនដឹងថាតើអាចរក្សាទ្រង់ទ្រាយឡហ្នឹងបានអត់ទេបើសិនជាទឹកមិនលិចអត់អីទេគេអាចបាទដូចថាទុកបង្កើតទៅជាតំបន់ទេសចរមួយគួរជាទីតាក់ទាញសម្រាប់ភ្ញៀវទេសចរជាតិភ្ញៀវទេសចរបរទេសមកទស្សនានៅទីតាំងកន្លែងហ្នឹងតែធ្វើម៉េចបើធម្មជាតិទៅបងប្អូនទឹកលិចតំបន់ស្ទឹងត្រែងកចេះនេះបងប្អូនដឹងហើយទឹកទន្លេមេគង្គគឺទាំងទន្លេមេគង្គលើបាទទាំងទន្លេសេកុងទន្លេសេសាននេះខែវស្សាទឹកអូទឹកទឹកដល់ណាសម្រាប់បងប្អូនអ្នកដែលបានដឹងពីស្ថានភាពគឺយល់នៅអ្វីដែលជាធម្មជាតិនៅតំបន់ហ្នឹងហើយអញ្ចឹងបើកាលណាក៏លិចគឺលិចមកអញ្ចឹងហើយបើលិចមកអញ្ចឹងទឹកវាហូរប្រកាសវាមិនអាចនៅរក្សាទ្រង់ទ្រាយបានដូចអញ្ចឹងទៀតទេបាទហ្នឹងបើជាយោបល់ខ្ញុំណាបងប្អូនឬក៏អ្នកជំនាញគាត់មានបច្ចេកទេសមានជំនាញមិនដើម្បីរក្សាទ្រង់ទ្រាយបែបនេះអាហ្នឹងក៏ខ្ញុំមិនដឹងដែរស្ថិតនៅលើខាងជំនាញទេទាល់តែទឹកគុំលិចតំបន់ហ្នឹងទើបអាចនៅរក្សាទ្រង់ទ្រាយដើមនឹងបានអាចធ្វើរោងធ្វើអីប៉ុន្តែធ្វើម៉េចបើតំបន់នេះគឺជាតំបន់ទឹកលិចនៅក្នុងខែវស្សាលិចខ្លាំងហូរខ្លាំងទៀតបាទអញ្ចឹងយើងមើលទៅដូចផ្នែកនេះពេលដែលបាក់ទៅគឺច្រាលទៅក្រោមអស់ទៅសល់តែក្អេងនេះនេះនេះ យើងមើលទៅឡនេះនៅតួទាំងមូលឡដែលខ្ញុំរៀបរាប់មិញណាតែឡនេះគឺបាក់ផ្នែកខាងលើអស់ហើយសល់តែក្អេងបាតខាងក្រោមឯងដល់ពេលយើងឃើញក្អេងបាតខាងក្រោមនេះសិតតែធាតអីខ្លះទេព្រោះខ្ញុំអត់មែនជាអ្នកជំនាញខ្ញុំអត់អាចនិយាយបានថាតើកំណកដុំដុំហ្នឹងគឺជាកំណកអីខ្ញុំអត់ខ្ញុំអត់អាចសន្និដ្ឋានបានណាបងប្អូនដូចបានបញ្ជាក់ថាមើលទៅមានដូចជារាងដូចជាអាចដែកបាទលំហូរនៃដែកផងមានរាងដូចជាថ្មកបោផងនេះជាក់ស្ដែងនេះ នេះសិតដុំថ្មកបោរើសបង្ហាញបងប្អូនអត់មានរើសយកទៅណាឬក៏រើសយកបំបែកអីទេប៉ុន្តែបំណែកហ្នឹងគឺនៅនឹងស្រាប់បានន័យថាច្រាំងទលេបាក់ក្រឹបទៅស្រុតព្រឹបទៅវាលាត់ដីទៅអស់ទៅវាទៅរូទៅខាងអាណានៅជាប់ល្អវានៅជាប់នឹងទៅហើយចឹងវាមានមកដូចជាថ្មកបោបានន័យថាចាស់ចាស់ពីមុនតំណងជាគាត់ស្លថ្មកបោនឹងដើម្បីយកទៅធ្វើអីមួយយើងអត់ហ៊ានសន្និដ្ឋានដែរបងប្អូនអានេះវាដូច ជាដុំថ្មភ្នំអញ្ចឹងប៉ុន្តែវាមានពណ៌សដូចកបោអញ្ចឹងអាចថាវាជាថ្មកបោក៏ថាបានសំទោសបងប្អូនបើបានដឹងជ្រៅជ្រះឬក៏មានជំនាញជួយ comment ប្រាប់ផងគាត់ថាឥឡូវខ្ញុំបានមកដល់ទីតាំងឡហ្នឹងហើយឃើញពិតប្រាកដនេះនេះនេះចាក់ស្ដែងបងប្អូនមើលពីនេះមកនេះគឺជាបាតឡនេះអញ្ចឹងពេលដែលចាស់ចាស់គាត់ស្លលោហៈធាតុឬក៏គាត់ស្លថ្មកបោឬក៏គាត់ដុតកាឡាភីកនេះគឺគាត់ដាក់ចូលក្នុងឡហ្នឹងដាក់ចូលក្នុងផ្ទៃហ្នឹងណាបាទហើយនេះ បាទគឺជាពីសនៃជញ្ជាំងឡឡើងលើឡើងលើចឹងបាទជារៀងជាថោផ្កាឡើងបើនិយាយស្រួលស្ដាប់មិនប្របាឯងបងប្អូនបាទនេះថារៀងនៃឡនេះដូចថោផ្កាអញ្ចឹងបាទក្អេងធំខាងក្រោមតូចខាងលើបាទសម្រាប់បាទដំណើរការនៃការដុតបាទទៅលើ ផ្នែកណាមួយដែលបពៈបរោះលោកត្រូវការកាលពីសម័យដើមនោះអញ្ចឹងសូមបញ្ជាក់ថានេះគឺពិតជាទីតាំងបុរាណដែលមានមនុស្សបុរាណរស់នៅពិតប្រាកដហើយមិនមែនមានតែ3 4ឡនៅកន្លែងហ្នឹងទេបងប្អូននេះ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 បន្តទៅនោះហើយពីខាងនោះខ្ញុំជិះទូកមកមិញហ្នឹងឃើញមានខ្លះខ្លះដែរពីខាងនោះមានតូចមានធំគាត់ថាផ្នែកខ្លះដូចជារៀងបាក់បែកអស់ឬក៏រៀងចំណាស់អីចឹងទៅតែដល់ពេលផ្នែកនេះចេញមកគឺធំបងប្អូនធំមែនទែនហើយយើងមិនធ្លាប់ដឹងទេថាកន្លងមកបើមានបាក់ច្រាំងទលេដែរមិនដឹងថាឡធ្លាក់ទៅបាទទឹកទលេអស់ប្រមាណឡក៏យើងអត់ហ៊ានសន្និដ្ឋានតែគាត់ថាទើបតែឃើញនៅចុងឆ្នាំ2025ដើម2026នេះគឺធំធំតែម្ដងបាទហើយប្លែកបើពុកម៉ែបងប្អូនមានពេលតនេបានមកលេងទឹកដីនៅខេត្តស្ទឹងត្រែងកុំភ្លេចបាទឆ្លៀតមកកន្លែងឡស្លរបស់បុព្វបុរសខ្មែរយើងនឹងផងហើយឡនេះគឺនៅនឹងកោះហានបាទទល់មុខនឹងកោះស្នែងអត់ពិបាករកទេក៏ប្រាប់ម្ចាស់ស្រុកមកឲ្យគេជូនមកគេជូនបងប្អូនមកដល់ហើយបាទនេះបំណែកហ្នឹងមែនណាដូចដូចថ្មកបោមែនហ្នឹងធំធំមកមកបំណែកធំធំមែនតើហើយមិនដឹងគាត់កាលនោះប្រើបច្ចេកទេសហ្មិចដុតហ្មិចស្លហ្មិចទេបងប្អូនលក្ខណៈថាទាំងដុំទាំងដុំទាំងផែនទាំងផែនយកមកដាក់ចូលក្នុងឡហ្នឹងតែម្ដងហើយមិនដឹងថាគាត់យកបំណែកនៃដុំទាំងអស់ហ្នឹងពីខាងណាមកយើងអត់ដឹងដែរព្រោះកាលនោះខ្មែរយើងមានបច្ចេកទេសនៃការស្លហើយបាទនិយាយទៅបើបច្ចេកទេសស្លដែកស្លអីហ្នឹងមានតាំងពីបរមបុរាណមកនោះសម័យអង្គរក៏មានឡស្លដែកគាត់ដែរបាទអញ្ចឹងមិនថាដូនតាខ្មែរគឺអស្ចារ្យតាំងពីសម័យបរមបុរាណមកបាទន័យថាគាត់ចេះគំនិតច្នៃប្រឌិតនៅក្នុងការរស់នៅដើម្បីបាទជីវភាពការការពារនៅបូរណភាពទឹកដីប្រយុទ្ធជាមួយនឹងខ្មាំងសត្រូវបាទប្រើអាវុធប្រើអីហ្នឹងគឺបុព្វបុរសខ្មែរលោកបានរៀបចំតាំងពីបរមបុរាណមកហើយអរគុណពុកម៉ែបងប្អូនអញ្ចឹងបើបងប្អូនបានអញ្ជើញមកទីតាំងកន្លែងនេះសូមឲ្យបងប្អូនកុំវាយបំបាក់សូមឲ្យបងប្អូនកុំកាច់ឬក៏កុំដំបំបែកកុំអីតែបើប៉ះអីអញ្ចេះអត់អីទេឬក៏គ្រាន់តែរើសមើលបំណែកដែលបាក់ស្រាប់អីបងប្អូនអាចរើសមើលបានចង់ដឹងថាជាបំណែកអីបំណែកអីតែបើបងប្អូនមកវាយបំបាក់វាយអីគឺកុំណាពុកម៉ែបងប្អូនដោយសារនេះគឺជាស្នាដៃឬក៏តឹកតាងរបស់មនុស្សសម័យបុរាណបុព្វបុរសខ្មែរយើងដោយផ្ទាល់និយាយពីកម្រាស់ឡហ្នឹងក្រាស់បងប្អូននេះក្រាស់មែនទែនបាទឡើងជាងមួយចាអាមបើយើងវាស់វាស់កម្រាស់បាទជាងមួយចាអាមហើយតែយើងចាំមើលដែរថាទៅដល់ឆ្នាំក្រោយពេលដែលចូលដល់ខែវស្សាទឹកលិចវិញតើឡនេះនៅរក្សាទ្រង់ទ្រាយដើមឬក៏យ៉ាងណានឹងតតែស្ថានភាពជាក់ស្ដែងលើកត្តាធម្មជាតិពុកម៉ែបងប្អូនហើយក៏សនំពរបងប្អូនមួយចំនួនឈប់យល់ច្រឡំព្រោះមានបងប្អូនខ្លះគាត់ថាពីងកំណប់ទេអីគីឡូចាស់ចាស់ពីដើមកប់កំណប់ហើយគេចេះតែនិយាយឡឡឡគីឡូមានមាសមានអីហើយគេអត់ប្រាប់អត់អីអត់មានទេបងប្អូនមិនបានខ្ញុំនិយាយថាអត់មានចង់និយាយថាសិតតែបំណែកនៃថ្មកបោបំណែកនៃជាតិដូចជាលំហូរនៃដែកលំហូរនៃអីចឹងណាបាទអញ្ចឹងគឺមិនមែនជាកន្លែងកប់កំណប់មាសកប់កំណប់អីទេពុកម៉ែបងប្អូនគឺជាឡស្លបាទលោហៈធាតុឬក៏ស្លថ្មកបោរបស់ចាស់ចាស់បាទកាលពីសម័យដើមបាទរបស់បំពាក់បរោះយើងហើយធំតតែខ្ញុំមកដល់ឃើញពិតបានដឹងថាធំណាមិនមែនគ្រាន់តែឡតូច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 បាទឬក៏ក្អបឆ្នាំងអីទេបងប្អូនខ្លះក៏ច្រឡំថាបាទគឺឃើញគាត់ហៅអឺមិនមែនឡគាត់ហៅ ថោគាត់ឃើញគាត់ថាប្រទះឃើញថោបុរាណប្រទះឃើញអីដោយសាររៀងដូចថោគាត់ស្មានតែថោតែការពិតគឺជាទីតាំងឡទេបាទកន្លែងស្លអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូកេណូនិមិត្តសញ្ញាផលិតផលកូនខ្មែរផ្ដល់ជូននូវគុណភាពសុវត្ថិភាពទំនុកចិត្តជឿជាក់លើផលិតផលកេណូបញ្ជាក់ជូនបងប្អូនម្ដងទៀតបើចង់មកដល់ទីតាំងកន្លែងនេះគឺកោះហានទឹកដីខេត្តស្ទឹងត្រែងទល់មុខនឹងកោះស្នែងប្រាប់តអ្នកភូមិកន្លែងកំពុងចលងដឹកភ្ញៀវទេសចរមកបងប្អូនអាចអញ្ជើញមកទស្សនាទិដ្ឋភាពពិតជាក់ស្ដែងបានហើយជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នារាល់ការបើកបរបង្កើនការប្រុងប្រយ័ត្នចូលរួមក្នុងការគោរពច្បាប់ចរាចរណ៍គណៈនេះខ្ញុំភក្ត្រាក្រុមការងាររំដួល TV សូមអរគុណសូមជម្រាបលា។